ម្បត្តិចម្រៀងឮតែគេច្រៀងពីរឿងស្នេហាស្ដាប់ចំតែបទឈឺផ្សានឹកដល់រឿងខ្លួនឯងរឿងពិតធ្វើភ្លេចមិនជឿបែរជារឿងដែលគេសុំដែររឿងរ៉ាវស្នេហាជាក់ស្ដែងមិនដូចរឿងនីទាននឹកមនុស្សម្នាក់មកដល់ពេលនេះគេមិនឈប់ស្រឡាញ់ខ្ញុំសុំទោសផងដែលបងទុកឲ្យអូនយំតែម្នាក់ឯងនឹកមនុស្សម្នាក់ដែលខ្ញុំបានទុកគេចោលនៅនឹងអ្នកផ្សេងពេលនេះចង់ជួបហើយចង់លឺសំឡេងផ្ដើមស្នេហ៍ជាថ្មីពេលនេះអូននៅតែម្នាក់ឯងបងនៅក្បែរគេនឹងច្បាស់ថាគ្មានអ្នកណាដូចអូនទេល្អនឹងបងបើបងចង់វិលវិញក្នុងពេលនេះបានទេនួនឡងចង់សុំទោសអូនរាប់រយពាន់ដងបងដឹងខុសហើយនឹកមនុស្សម្នាក់មកដល់ពេលនេះគេមិនឈប់ស្រឡាញ់ខ្ញុំសុំទោសផងដែលបងទុកឲ្យអូនយំតែម្នាក់ឯងនឹកមនុស្សម្នាក់ដែលខ្ញុំបានទុកគេចោលនៅនឹងអ្នកផ្សេងពេលនេះចង់ជួបហើយចង់លឺសូ